vì bồi cho thằng đầy thằng pí nhỏ tật trượt hạt đôi chỉ trơ mình à cùng sân cọt chọp nước đây nơi chúng bố một kỳ bên lưu phượng cục để che sân thô chung vinh tì liền bị thi chụp liền mình men miên po lương tum đôi thom đá tê bên tại vì bên trên bên lưu po bay tòng cái cháy sờ tum để thưa hỏi bồi giá cá tiếng mối mới thôi của hỏi khai ra a khลื่n cảm lấy đểทอบแต่กระโอบประหาไปในบ้านแปรจีคลื่นจะอาบสอยระลุยในซากซอบได้เคตุกเจ้าร้อมแข่ระโหดคืออ่อยวิบุลจ้องกระอุดจังเอาจิงหมอกเพลียมเคพี่ยิ้มดอกดึงหามแวงเป็นแต่ร้อนดึงหามแดดดอกโจลสุดแต่น้อมหมกในเพลียบแต่จักเสรงโจลตะดอกขนงสวดเพิกตะโกนก้มเอาเคาะบุมนองหนักพุ่มได้คอมเรียบจอมตะตัวสำเลงครูทมบเมียพุ่มบรรลือลอยมาดองเตียดสำเลงนูทวนหนึ่งตะจักเสรงหากโดยจิเมนขจรตะจักบกมาปักหนึ่งกันจังกอระบอวิบลระโหดปรือรมขยากพเนกระบอกครูทมบนูเมียนปอซอสุดคือเมียนประเสริฐพเนกขมาเตให้สนามยิงยำระบอกกอดเมื่อถือโดยจีสนามแวะดอกจื้อเนื้อเลือปไตมุกดอกกริมครัวได้กระเมียนเชียมันติกซอเนื้อขนมแปงเชื่อได้กอดหอยเอาตึกปอกระหอมกระเมาโนกุมปุ้งแต่กำเริกติกหนึ่งเมียนปะปุ๊เงือบลางหักโดยชีวีเมียนชีวิตวีบอลเพียเยี่ยมเงียกรอยดำไม่รถเกจเป็นแต่เชิญระบอกเก้หักโดยจีจอบจำนองได้เมื่อมันเคยขนมได้ในจุงวิงคลวนเก้ใส่ได้กุมปุงรอมกระบะโบราณจับดามโดยจุงฝาปีต้นพลุนหมกจิญญากันตระปุเก้มันแมนกรอนแต่รอมธรรมดาเท่เป็นตาปุเก้กำปุงรอมรำเกิลหมกจิตรูปเก้บันติกมาดองรอไปได้ปุเก้บอดบานได้เชิงสำเลงจังบักกรึบบรรลือลางอย่างจะบาดเป็นทีเลียนใส่ตะพอดอรลงระบอสไรมันนะบานระเบิดทะเลหมกได้ด้วยดุมใส่กระลุยบางหายเคยทมินชิญยิงหนึ่งรุนพเนกดอเจริญได้โปเป็นจะได้ดังกาวเวียลวนจอกลางขนมจำนำภูมิขมอจรอมทั้งนู้สไรมันนะได้เมียนสำรอเล็กลุยจึงเกคือปรีกันตุงเคียวนิ่งกรองสบายโปไปตองสเลกได้ฮอรูวิตตามกระจอกขมอกได้บกมองปีตืออ้วอับเปียกันดานมุกขังสดามระบอนิงเมียนสำรอสะอาดโดยตีบอบซอโจปีทานสัวเกพเนกยุ่มโซกูไออันนั้นนะเป็นแต่เปียกันดานมุกขังช่วยวิ่งจีละลาดกระบาลได้เมียนสายระลุยขมาวกระเมาหนึ่งเมียนพเนกมือคางลวดจินหมอกราวจีเรื่อยเนียงซอยกะกึกสำเลงซอยระบอนิงมุดสรวยโดยกำบัดจ่าโจแต่กำลังตะจีระบอวีโบลมกโจเนี่ยจำโนทำไมภูมิศกสารสวากกลมเนี่ยจีนิชนิ่งโปลังแต่ยังยิ้มบังกอบโดยปีสโปลนิ่งเลือกกันตุงสลักเจกได้เมียนประตุกแต่โดยสรีรังมนุษย์ได้เนื้อสระบังหานวีโบลเชียมสระโหสระตามจนล้อมเรียมได้แวงระบอเนียงได้กระเมียนกระจะวีโบลเมียนอารมณ์ทาเวียลมุกครั้งนะเกพียิ้มรำลึกท่าดาวเกมกดาวตีนีโดยระเบียบหน้าเกครอนตาจีเนดำนามันแนได้วงเวงเพลวกรุงปริจรูบรรทอปีลานระบอกเกคุยในตามเพลวลมดัชสริยาลมวยผ่านที่กรุงตุรศัพท์ระบอกเกมันบานบรรจังท่าเมียนภูมินามวยในตอมบอลนี้ตัวเตสกรุบยางหาโดยจิสเบนักระบรรทายกายชื่อจับนังคลินสอยตั้งนี้คือปิดประกอบเบกหายสำหรับเกขยงมันเพิกเตวีโบลสแลกล่างโดยกำลังจงกราวรวยว่าแปลงตึกปกกระหอมโนเจนปีใดกรูทมุบตึกปกกระหอมนูการสระเตเลยใดให้เพลียมนุใดในกลางได้ตึกสระเตกับไรที่ขมาวกระเมาหนึ่งเมียนใส่หอยล่างโดยเจตึกอาซิดเดซีรวงปไตใดพีบสงับจัดบานกรุบดำรายมวยรุมปิกตอนไตรจะเป็นเนื้อเปียกได้ถลบแต่ลุนลือจะเฮิมก็ปลายจีสงัดชึงเนี่ยรวมตั้งออดชุบเงาะงีรุ่ยใบกระบาลหมอกมือวีโบลกรุงเปรไตมวยกระบาลรูบอกเกย์บันเวียลบานใบรอย60 ดีกรีสำแดงจะเอิงกอบักหรือโซรมปงเป็นเปรสงัดจุงงุมมีพุ่งครูทมุกมันเครื่องทีเป็นแต่ขวัดสายติ๊กนองบุงปงกอรุ่ยในใจตั้งสำแดงครูลุยคู่ไอ้คลายท่าโกนปันดีไซน์อาหารตึบรูบอกยิงจึงเมียนแต่เอ้ยโกนคลายชีอาหารรูบอกยิงเวงหายกรอนแต่จอบสำได้เปรกันตุงคิวก็เหาะหมอกสังครูเลยวิบลกระยำได้แวงระบอกนิงจะตุ่มลูสมาระบอกเกระหุดเชียมโฮจินหมกจุกเอาวิบลสไลด์โดยพิบช่วยจับขณะเดนเนภูมิไอเตียจับดามเวียรุนหมกโรเกด้วยเตียสัตสาหาวได้สรีเกลียนใส่สระเกดังจะบัสธาประสันบามันไอรถจินพิภูมิเด็กมีในขนมแผ่นตีนีเตจีวัตระบอกเกหนึ่งตรึบรรจบในจบนี้เชียมันคานกำลังจงกรอยได้กายจินปีสเพียวกเตโรบางจมริงเอาแก่เลือกเจิงเทียกจอมกันดาตรงขมอยไซด์ดมีมุกแปกกันดารลุยน้อยยังปิ้งตำหึงเนียงเตียดเช่นตึกกรอยบันติกเตียงบรรทอซ้ายกะเกิกเดลอนลือรำปงปิงเปรย์จรือเถื่อเอาดิบลมีนเอากาสตูกราวล้างรุยบอจุมเฮียนรุดโจลตึกนงพีบงงเงิดสลบในจูบตระเชือจ้าเดมินสะเพียบทรุดตรมบำพดเชียมเดโฮจินปีสมาระบเกบานสระหมดเลยได้พกหัดด้วยอีกาจงโอลพลายเอาปกขมาวเดสริเคลียนใส่สระแตงนูดิ่งตามเกมันเอาดัดลอยเคลียนกามและได้ทุลับแต่กระโอบไอลอยมีบานคลายเชเคลียนซอบได้อุยระลุยยังคลังระโหทัวอาวิบลวิลมุกหนึ่งจองกระอวดชินหมกพลิมบรรทายสำไรยมเสาบุรุมหนึ่งโซ่สำเลงเชิงขมาวได้ลุนดิ่งตามปีครอยมันอนุญาตเอาเจชุบสำราดอกดังหามลอยวิโบลรถกัดกันดาลพุ่มได้อะไรนี่บานปลายเจสมรพุ่มขมาวดอกกูอรุณทดบนพด
អ្នករំដែលធ្លាប់តែមានរូបរាងស្អាតបាតកាលពីប៉ុន្មាននាទីមុនពេលនេះបានคล้ายជាសាកសពដែលរលេះរលួយពាក់កណ្ដាលខ្លួនខ្លះធ្លាក់ក្រត់ភ្នែកម្ខាងខ្លះទៀតឈូសធ្គាមមកដល់ដើមទ្រូងប៉ុន្តែពួកគេនៅតែព្យាយាមវាលួនមករកគេដោយភាពស្ទ្រីឃ្លានយ៉ាងខ្លាំងក្នុងពេលដែលវិបុលកំពុងវឹងវែងវឹងវ៉ាន់រកភ្លាវចេញមិនឃើញស្រាប់តែមានដៃចាស់ជ្រាវជ្រួយនិងត្រជាក់ស្រេបមួយបានស្ទុះមកទាញគេចូលទៅក្នុងចន្លោះផ្ទះបាយនៃផ្ទះឈើមួយដែលនៅដាច់ឆ្ងាយពីគេបន្តិចវាគឺជាស្ត្រីចំណាស់ម្នាក់ដែលមានភ្នែកងងឹតម្ខាងនិងមានសក់សក្បោះដូចសម្លៃគាត់យកដៃខ្ទប់មាត់វិបុលមិនអាចបញ្ចេញស៊ូសំឡេងអ្វីទាំងអស់រួចខ្ទប់ដាក់ត្រចៀកគេដោយសំឡេងញើថាកុំចេញទៅពួកវាចង់បានឈាមរបស់ឯងដើម្បីយកទៅថ្វាយមេភូមិគ្រូធ្មប់នោះឲ្យបន្តអាយុជីវិតសិលខ្មែររបស់វាភូមិនេះគឺមានផ្លូវចេញទេបើឯងមិនអាចបំផ្លាញកន្ទងខៀវដែលជាប្រភពនៃព្រលឹងមេភូមិបានវិបុលដកដង្ហៅធំទាំងក្តីបារម្ភភ្នែករបស់គេសម្លឹងតាមចន្លោះជញ្ចាំងផ្ទះឃើញពួកខ្មោចកំពុងហៀតក្លិនឈាមរបស់គេនៅខាងក្រៅស្ត្រីចំណាស់នោះបានហោះកាំបិតតូចមួយដែលមានឆ្លាក់អក្សរមុនអាគមបុរាណឲ្យមកគេរួចប្រាប់ឲ្យគេធ្វើដំណើរទៅរកស្រះទឹកនៅខាងក្រោយភូមិជាកន្លែងនៅព្រៃកន្ទងខៀវលាក់ទុកវិញ្ញាណរបស់វាវិបុលដឹងថាគេគ្មានជំរឿសក្រៅពីប្រថុយជីវិតជុំក្រោយនេះទេគេបានសំពះលាស្ត្រីចំណាស់ដែលមានគុណនោះរួចលបជើងតាមទ្វារក្រោយដែលបាក់បែកឆ្ពោះទៅកាន់ស្រះទឹកដ៏ធំមួយនៅខាងក្រោយភូមិដែលគ្របបណ្ដប់ដោយអបពណ៌សក្រាស់ខ្មៅគួរឲ្យព្រួយក្បាលបំផុតនៅពេលដែលគេទៅដល់មាត់ស្រះដែលពោពេញដោយក្លិនភុកច្រាំស្រាប់តែផ្ទៃទឹកដែលធ្លាប់តែស្ងប់ស្ងាត់ដូចជាកញ្ចក់បានចាប់ផ្ដើមពុះកញ្ជ្រោលឡើងជាពពុះធំធំឬលេចចេញជារូបរាងដ៏គួរឲ្យរន្ធត់របស់ព្រៃកន្ទងខៀវម្ដងទៀតប៉ុន្តែលើកនេះនាងមានរូបរាងធំសម្បើមជាងមុន10 ដងជាមួយនឹងសក់វែងអន្លាយដែលហោះហើរដូចជាសត្វពស់អម្បូរអាស៊ីរពេសភ្នែកពណ៌ក្រហមឆ្អៅដូចជាឈាមស្រស់របស់នាងសម្លឹងចំមកវិបុលដោយកំហឹងហាក់ដូចជាដឹងមុនពីបំណងអាក្រក់របស់គេឯងគិតថាឯងអាចរួចខ្លួនពីភូមិដែលគ្មានក្នុងផែនទីនេះបានមែនទេមនុស្សល្ងងសម្លេងរបស់នាងលាន់លឺក្រហឹមដូចជាសូរសម្លេងរន្ទះបាញ់ចំកណ្ដាលក្បាលវិបុលធ្វើឲ្យគេស្ទើរតែទន់ជង្គង់ដួលទៅលើដីភ្លាមនោះវូលីខ្មៅដែលពោពេញដោយបន្លាស្រួចចរានបានងើបចេញពីក្នុងទឹកសួយមករុំជាងរបស់វិបុលយ៉ាងណែនរហូតធ្វើឲ្យគេដួលផ្ងាទៅក្រោយលើដីដែលពោពេញដោយលឡាដឹកក្បាលមនុស្សរាប់រនដែលកាប់ក្នុងភុកវិបុលព្យាយាមប្រាកមិតមុនអាគមដែលស្ត្រីចំណាឲ្យមុខនោះកាប់ផ្ដាច់វូលីទាំងកោះទាំងក្តីសង្ឃុំតិចតួយបំផុតប៉ុន្តែវាកាន់តែរុំទឹកឡើងរហូតដល់គេមានអារម្មណ៍ថាឆ្អឹងជើងរបស់គេជិតនឹងបាក់ដាហើយនៅចំកណ្ដាលស្រះទឹកគេឃើញកន្ទងស្លឹកចែកពណ៌ខៀវមួយកំពុងអណ្ដែតត្រដែតយ៉ាងអថាកំបាំងដែលមានពន្លឺពណ៌បៃតងចម្លែកចេះចេញមកជុំវិញរាំងមិនឲ្យនរណាម្នាក់អាចចូលក្បែរបានឡើយមេភូមិគ្រូធ្មប់ស្រាក់តែលេចមុខមកពីក្រោយព្រៃនោះទាំងឈួរសាយជំអោកឲ្យវិបុលយ៉ាងអាស្រ័យបំផុតកាមិតនោះមិនអាចជួយសង្គ្រោះជីវិតឯងបានទេបើឯងមិនព្រមបូជាសាច់ឈាមខ្លួនឯងឲ្យយើងដើម្បីជាកាដូនឹងសេរីភាពវិបុលចាប់ផ្ដើមមានអារម្មណ៍ថាដង្ហើមរបស់គេកាន់តែខ្សោយទៅហើយចក្ខុវិញ្ញាណក៏ចាប់ផ្ដើមងងឹតស្លុបខណៈដែលព្រៃកន្ទងខៀវចាប់ផ្ដើមហៅបណ្ដែតក្នុងមករកគេយឺតទាំងដៃកាន់កញ្ញាំដ៏ស្រួយដែលត្រៀមនឹងខ្វែយកបេះដូងរបស់គេចេញមកក្រៅដើម្បីបញ្ចប់ពិធីជប់លៀងឈាមដ៏ខ្មៅងងឹតនៃយប់នេះក្រញាំដៃដ៏ស្រួតស្រាវរបស់ព្រៃកន្ទងខៀវបាំងលូកមកជិតដល់ដើមទ្រូងរបស់វិបុលទៅហើយខណៈដែលក្លិនសយរលួយដល់គម្រោងកាន់តែបោកមកខ្លាំងឡើងស្ទើរតែធ្វើឲ្យគេថប់ដង្ហើមស្លាប់ភ្លាមនៅនឹងកន្លែងក្នុងដង្ហើមចុងក្រោយដែលនៅសេសសល់វិបុលបានក្តាប់ដងកំបិតនៅក្នុងដៃយ៉ាងណែនរហូតដល់ឡើងសរសៃដៃទោះបីជាមេភូមិគ្រូធ្មប់ចិត្តអាក្រក់និយាយថាវាមិនអាចជួយអ្វីបានក៏ដោយប៉ុន្តែវិបុលស្រាប់តែនឹកឃើញដល់ពាក្យបណ្ដាំចុងក្រោយរបស់លោកតាគេកាលពីនៅរស់ថាលោកនេះគ្មានមុនអគុំខ្មៅងងឹតណាខ្លាំងជាងការលេបបាំងបាច់ចិត្តបរិសុទ្ធនិងឈាមដែលតស៊ូដើម្បីជីវិតនោះទេជំនួសឲ្យការចាក់ទៅលើព្រាដែលកំពុងសោយកកឹកនៅចំពោះមុខវិបុលបានសម្រេចចិត្តប្រើកម្លាំងចុងក្រោយយកមុខកំបិតមុតស្រួយនោះទៅលើបាតដៃឆ្វៀងរបស់ខ្លួនឯងយ៉ាងជ្រៅបំផុតឈាមពណ៌ក្រហមស្រស់បានហូរស្រាក់ចុះទៅលើដីនៃភូមិសុខសានរំពេចនោះផ្ទៃមេឃដែលធ្លាប់តែងងឹតស្លុបស្រាប់តែមានរន្ទះបាញ់ក្រហមយ៉ាងខ្លាំងក្លាដូចជានឹងបែកមេឃសំឡេងសើចចំអករបស់មេភូមិគ្រូធ្មប់ក៏ប្រែជាសំឡេងស្រែកធ្ងរដោយការឈឺចាប់ខណៈដែលដីដែលស្រូបយកឈាមរបស់វិបុលចាប់ផ្ដើមប្រេះស្រាំជះពូលីពណ៌មេឃចេញមកយ៉ាងសន្ធោសន្ធោព្រៃកន្ទងខៀវដែលកំពុងហើរសម្ដៅមុខរកគេនោះក៏ត្រូវកម្លាំងអាថាកំបាំងរុញច្រានឲ្យខ្ទាតទៅកោយមុខមាត់ដ៏ស្រស់ស្អាតពាក់កណ្ដាលរបស់នាងបានរលេះរលួយក្លាយជាភុកច្រាមខ្មៅអស់ប្លែកទាំងស្រុងហើយនាងក៏ស្រែកយំលាន់លើពីនព្រៃជ្រៅយ៉ាងអណោចអាធំ
anh hia bấm playพิธีบูชาระบយើងផងឬឈាមរបស់ឯងនឹងក្លាយជាគ្រឿងសក្ការៈនៃទុក្ខវេទនាមេភូមិស្រែជាប្រទេសចឹងរាងកាយចាប់ផ្ដើមឆេះខ្លោយដោយភ្លើងខៀវអ្នកភូមិដែលធ្លាប់តែរំរែកយ៉ាងទន់ភ្លើងឥឡូវនេះបានក្លាយជាគ្រោងឆ្អឹងដែលរត់ជន់គ្នាប្រសាទងងភ្នុកភ្លើងវិញ្ញាណពីបុលព្យាយាមងើបឈរទាំងត្រដាប់ត្រដួទោះបីជាភ្នែករបស់គេចាប់ផ្ដើមស្រវាំងខ្លាំងក៏ដោយគេបានឃើញប៉ែងទឹកពណ៌ក្រហមដែលមេភូមិហុយឲ្យកាលពីមុននោះកំពុងតែពុះគិនជ្រុលដូចជាឈាមដែលកំពុងឆ្អិននៅលើជើងពៀនមាសគេដឹងច្បាស់ក្នុងចិត្តថានេះគឺជាប្រភពនៃកម្លាំងមន្តអាគមដែលចង់អាឃាតវិញ្ញាណឯស្រុកឲ្យនៅជាប់ក្នុងភូមិនេះរាប់រយឆ្នាំមកហើយដោយមិនបឹងអាំងយូនឹងប្រមូលកម្លាំងដែលនៅសេសសល់ចុងក្រោយពីបុលបានប្រាយជើងទាត់ប៉ែងឈាមនោះឲ្យកំពុបលើដីជិតជើងមេភូមិរំពេចនោះសំលេងស្រែកយំយ៉ាងខ្លាំងបានបន្លឺឡើងចេញពីគ្រប់ទិសទីរូបភាពផ្ទះឈើស្អាតស្អាតនិងផ្កាម្លិះដែលធ្លាប់តែឃើញបានប្រែកាឡាទៅជាភ្នោះខ្មៅចាស់ចាស់ដែលបាក់បែកនិងដើមឈើងាប់ងាប់ដែលគ្មានស្លឹកស៊ូបីតែមួយសន្លឹកភូមិដែលគ្មាននៅក្នុងផែនទីនេះកំពុងតែរលាយបាត់ទៅក្នុងសែងអស់ពឹកខ្មៅយ៉ាងលឿនបំផុតព្រៃកន្ទង់ខៀវដែលកំពុងសម្លឹងមើលវិបុលដោយកែវភ្លែកដែលគ្មានវិញ្ញាណនិងពេញដោយភាពសោកសៅមុននឹងរលាយបាត់ទៅក្នុងអាកាសរួមជាមួយវិញ្ញាណអាក្រក់ដទៃទៀតដែលត្រូវបានរំដោះពីបណ្ដាសាវិបុលមានអារម្មណ៍ថាខ្លួនគេកំពុងតែធ្លាក់ចូលទៅក្នុងរន្ធដ៏ជ្រៅមួយដែលគ្មានបាតភាពងងឹតបានគ្រប់ដំណាប់គ្រប់យ៉ាងម្ដងទៀតប៉ុន្តែលើកនេះវាមិនមែនជាភាពងងឹតនៃសេចក្តីស្លាប់ដែលគួរឲ្យខ្លាចនោះឡើយមិនយូរប៉ុន្មានគេក៏បានឮសំឡេងសត្វស្លាប់យំឆ្លងគ្នានិងកម្ដៅនៃពន្លឺព្រះអាទិត្យខ្សាយដែលចាំងកាត់ត្របកភ្នែករបស់គេពេលវិបុលបើកភ្នែកឡើងទាំងពិបាកគេឃើញខ្លួនឯងដេកនៅកណ្ដាលផ្លូវលំដីហួយមួយដែលឆ្ងាយពីព្រៃជ្រៅនោះយ៉ាងខ្លាំងនៅលើបាតដៃរបស់គេនៅតែមានស្នាមរបួសពីមុខកំបិតដែលមិនទាន់ស្ងួតឈាមឡជាសក្ខីភាពបញ្ជាក់ថាអ្វីៗដែលបានកាត់ឡើងគឺជាការពិតទាំងអស់គេបានសម្លឹងមើលទៅក្នុងទីដាវនៃព្រៃដែលទើបតែរត់ចេញមកឃើញតែភាពស្ងប់ស្ងាត់និងដើមឈើធំៗដែលឈរទម្រាបគ្នាដូចជារបងធម្មជាតិដ៏អាថាកំបាំងពីបុលដកដង្ហើមធំដោយក្តីធូរស្បើយយ៉ាងខ្លាំងរួចចាប់ដើមដាវចេញពីទីនោះទាំងខ្លួនប្រាណទុនខ្សោយនិងជើងទាំងគូញយទៅត្រឹកគេដឹងច្បាស់ថាភូមិសុខសាននឹងមិនលេចឡើងឲ្យនរណាម្នាក់ឃើញទៀតឡើយដរាបណាមុនអាគមខ្មៅងងឹតនោះត្រូវបានបំផ្លាញខ្ទេចខ្ទីប៉ុន្តែនៅពេលដែលគេដាវបានបន្តិចគេស្រាប់តែមានអារម្មណ៍ថាធ្ងន់ក្នុងហប់បៅអោរបស់គេពេលលោកទៅមើលគេក៏ប្រទះឃើញផ្កាម្លិះមួយតងដែលនៅតែមានក្លិនក្រអូបប្រហើរខុសប្លែកពីធម្មតាប៉ុន្តែស្លឹករបស់វាមានពណ៌ខៀវស្រងាត់ដូចជាសម្បូរស្បែករបស់ព្រីកន្ទង់ខៀវយ៉ាងចឹងពីបុលញញឹមដែលភាពតកស្លុតលីឡាំនិងភាពភ័យខ្លាចរួចក៏ក្របាត់ផ្កានោះចោលទៅក្នុងលោកកបែផ្លូវហើយបន្តដំណើរទៅមុខដោយមិនហ៊ានងាកក្រោយមើលទៀតឡើយទុកឲ្យរឿងរ៉ាវនៃភូមិដែលគ្មាននៅក្នុងផែនទីនេះរលាយបាត់ទៅជាមួយនឹងខ្យល់នៅពេលព្រលឹមស្រាំង